second time with Pol Pot's Khmer Rouge. Also included was another faction led by Son San. These were the Free Khmers, who'd been welded together as the Khmer People's National Liberation Front, the KPNLF. In earlier days, Son San had served as a prime minister under Sihanouk, and before that as a personal tutor when Sihanouk was a young king. But now they were divided, and their rift was only papered over for the sake of the coalition. We still have a long way to go, my sons, Sihanouk says. But the United Nations is a world organization, and many independent countries support us. So the Vietnamese are alone and very isolated, says Sihanouk. I made all efforts to persuade the Vietnamese to deal with me, to settle peacefully our differences, but I did not succeed. Now it is too late to have a Sihanouk with the Vietnamese. Vâng. I'm not accustomed to play a double game. A double game, no. But having failed in my attempts to settle the problem, our dispute directly with Hanoi, now I decide once for all to be in the coalition. I will not resign. For many Kampucheans, Sihanouk's return was an omen. He was still revered as the living God King. As they pressed forward to touch him in person, they called out his old title, Father King. Others were incredulous. How could Sihanouk join in a new coalition with Pol Pot's Khmer Rouge? Yes, the horrors of the Khmer Rouge are well known. I have, five children of mine, 14 grandchildren of mine, were killed by the Khmer Rouge. In my heart, in my spirit, there is much suffering, but we cannot, wipe out the Khmer Rouge. So we have to try to soften their behavior. They used to be very cruel, and I continue to say to them, please avoid to be cruel. Please be like the other Cambodians. And it seems that they would like to listen more or less to me. I am not sure that they have changed their mind, but the fact is that they are intelligent enough to see that they cannot go on as they used to be before. China would continue to back the Pol Pot forces come what may. Chinese trucks and generous military aid were shipped through Thailand to revive the Khmer Rouge. The Chinese declared that these guerrillas would bleed the Vietnamese. Pol Pot himself had survived, but he discreetly retired from any public political role. However, as military commander, he was vital to regrouping the Khmer Rouge and mounting their war of attrition to wear down the Vietnamese. Once they'd recovered, the Khmer Rouge were able to mobilize up to 40,000 fighters. Later, the Vietnamese succeeded in overrunning all the camps and guerrilla bases along the border. This was a serious blow to the other resistance factions, but the Khmer Rouge were undaunted. Operating in small teams, their guerrillas continued to range throughout the country, laying ambushes and striking terror. Understandably, there was nothing the Khmer Rouge could ever do to redeem themselves in the eyes of most Kampucheans. Nevertheless, they made a number of public gestures in a vain attempt to improve their image.
In a chilling understatement, the Khmer Rouge leaders now conceded that, yes, some mistakes were made. But of course they were not to blame for the mass murders or any policy of genocide. These were conspiracies hatched by the Vietnamese, they said. Incredibly, after a series of public meetings, the Khmer Rouge claimed that they had renounced communism altogether. Henceforth, the Communist Party itself had been disbanded. Stephen leaned forward. Pol Pot's closest partner and his deputy prime minister was Yeng Sari. Speaking at a Khmer Rouge base inside Kampuchea, he denies that dissolving the Communist Party was just a ploy. We started our Communist Party in order to oppose the Vietnamese. Regardless of communist theory, we could not abolish the borders between our countries. But the main objective of the founding of this party is to fight against the Vietnamese expansionist ambition to swallow Kampuchea. And it has been from right from the beginning, the Vietnamese was always against the founding of this party, because for the Vietnamese, they want, as you can see, as you know, their ambition is to have just one party, one people. បាទលំដាប់តទៅនេះសូមអញ្ជើញចូលរួមនៅក្នុងកម្មវិធីព័ត៌មានរបស់យើងហើយលោក Steven នឹងចាប់ផ្ដើមអាននៅព័ត៌មានទី1ដូចតទៅបាទបាទបន្តទៅនេះខ្ញុំបាទថោង Steven សូមតំណតការគោរពអស់លោកលោកស្រីនិងប្រិយមិត្តជាទីគោរពទីមេត្រីហើយនឹងខ្ញុំបាទសូមជូនព័ត៌មានដូចតទៅលោកវឌ្ឍនាវ៉ាញ់បានអធិប្បាយអំពីការសម្លាប់រង្គាលនៅក្នុងរោងភាពយន្តនៅទីក្រុងអូរ៉ូរ៉ានៅរដ្ឋកូឡូរ៉ាដូខ្ញុំបាទសូមបន្ថែមទៀតថាអ្នកដែលបានកាន់កំភ្លើងហើយចូលក្នុងរោងកុនសម្លាប់នោះគឺឈ្មោះ James Egan Holm អាយុ24ឆ្នាំហើយឥឡូវនេះត្រូវតុលាប៉ូលីសបានពាត់ចាប់បាននៅផ្ទះរបស់គាត់ហើយបានបញ្ជូនទៅតុលាការគឺបានឡើងតុលាការនៅក្នុងថ្ងៃច័ន្ទនេះហើយនឹងតុលាការនឹងសម្រេចថាតើត្រូវធ្វើការប្រហារជីវិតលោក James Evan Column នេះនៅក្នុង60ថ្ងៃបាទរដ្ឋនៅ California រដ្ឋនៅក្នុង Colorado នោះគឺมันមានច្បាប់ដាក់គុកមួយជីវិតទេគឺត្រូវតែប្រហារជីវិតជនណាដែលបានបាញ់សម្លាប់កូនក្មេងបាញ់សម្លាប់មនុស្សជាច្រើនដោយករណីរបស់លោក James Evan នេះបាទសិនតែខ្ញុំបាទបានព័ត៌មានថ្មីបន្តទៀតយើងខ្ញុំនឹងផ្សាយជូនដល់លោកស្រីឲ្យបានជ្រាបចាប់ជ្រាបច្បាស់បន្តទៀតបាទអន្តរជាតិសូមជូនព័ត៌មានប្រចាំមេតុប្រទេសកម្ពុជាហើយមុននឹងខ្ញុំបាទជូនព័ត៌មានសូមជម្រាបថាកម្មវិធីនៅអាទិត្យក្រោយសប្តាហ៍ក្រោយនេះគឺយើងអត់មានកម្មវិធីនៅថ្ងៃច័ន្ទទេព្រោះជាថ្ងៃឈប់សម្រាកដូច្នេះខ្ញុំបាទសូមជម្រាបថាអរលោកលោកស្រីនឹងមិនបានឃើញការបង្ហាញនៅកម្មវិធីវោការទេគឺជា summer vacation បាទខ្ញុំបាទសូមជូនព័ត៌មានទី1ដល់តទៅលោកយឹមសុវណ្ណដែលជាអ្នកនាំពាក្យគណៈបកសំរងស៊ីបានរិះគន់ការដឹកនាំប្រទេសកម្ពុជាដោយគណៈបកប្រជាជនកម្ពុជាថាកំពុងធ្វើឲ្យមានសម្បត្តិធ្វើឲ្យសម្បត្តិធនធានធម្មជាតិបឹងបួរដីរ៉ែឧស្ម័នប្រេងកាតនិងអាគារសាធារណៈរដ្ឋាភិបាលបាត់បង់អស់ជាច្រើនអង្គការឃ្លាំមើលបរិស្ថានពិភពលោកដែលមានឈ្មោះថា Global Witness ក៏បានចាត់ទុកប្រទេសកម្ពុជាថាជាប្រទេសដែលរដ្ឋាភិបាលដុតដាក់សម្រាប់លក់ទៅហើយមន្ត្រីជាន់ខ្ពស់នៃគណៈបកសំរងស៊ីបានហៅការគ្រប់គ្រងរដ្ឋដោយគណៈបកប្រជាជនកម្ពុជាសព្វថ្ងៃថាបានធ្វើឲ្យប្រទេសកម្ពុជាបាត់បង់ទឹកដីទ្រព្យសម្បត្តិរដ្ឋដែលត្រូវលក់ដូរដោយទំនិញនៅលើទីផ្សារនិងធនធានធម្មជាតិត្រូវបានមន្ត្រីក្នុងជួរគណៈបកកណ្ដាលអំណាចបំផ្លាញគ្មានសល់ការថ្លែងដោយរិះគន់ត្រង់ៗរបស់លោកយឹមសវណ្ណអ្នកនាំពាក្យនៃគណៈបកសំរងស៊ី
សម្ដៅដល់ការដឹកនាំរបស់ប្រមុខរដ្ឋាភិបាលគឺលោកហ៊ុនសែនតែម្ដងដោយចោទប្រកាន់ថាការដឹកនាំអស់រយៈពេល30ឆ្នាំក្រោមរបបគ្រប់គ្រងរបស់គណៈបកប្រជាជនក្នុងពេលបច្ចុប្បន្ននេះពិតជាគ្មានសមត្ថភាពគ្រប់គ្រាន់ក្នុងការជំរុញឲ្យនាវាកម្ពុជាអាចឈានទៅរកភាពរីកចម្រើនលូតលាស់ផ្នែកសេដ្ឋកិច្ចសេរីភាពនិងថាជារដ្ឋដែលមានប្រជាធិបតេយ្យតែសម្បកក្រៅប៉ុណ្ណោះការអះអាងរបស់លោកយឹមសវណ្ណបែបនេះគឺធ្វើឡើងក្នុងសមាជលើកទី2របស់គណៈបក្សសិទ្ធិមនុស្សក្នុងរាជធានីភ្នំពេញនៅថ្ងៃទី22កក្កដាកន្លងទៅកាលពីឆ្នាំ2008អង្គការឃ្លាំមើលពិភពលោកគឺ Global Witness តែម្ដងដែលមានមូលដ្ឋាននៅទីក្រុងឡុងដុងនៅប្រទេសអង់គ្លេសបានចេញរបាយការណ៍របស់ខ្លួនមួយកម្រាស់ដែលមានចំនួន98ទំព័រដែលដាក់ចំណងជើងថាប្រទេសកម្ពុជាគឺសម្រាប់លក់Global Witness ដែរបានបរិយាយថារបៀបដែលក្រមវិរៈជនកម្ពុជាបានតាមក្តាប់ឧស្សាហកម្មដកស្រង់ធនធានរបស់ប្រទេសដោយប្រមូលទ្រព្យសម្បត្តិដ៏សន្ធឹកសន្ធាប់របស់ខ្លួនហើយកាប់ធនធានព្រៃឈើរបស់ប្រទេសដោយរួមទាំងធនធានរបស់រដ្ឋជាច្រើនដូចជាដោះដូរពីរដ្ឋទៅឯកជនដោយយកផលចំណេញឲ្យកំពុងពង្រីកវិស័យពាណិជ្ជកម្មសម្រាប់តែខ្លួនឯង Global Witness ដើរបន្តថាធនធានទាំងនោះរួមទាំងដីធនធានជលផលកោះឆ្នេរសមុទ្រទេសចររ៉ែអូស្មាននិងប្រេងកាតជាដើមប្រទេសកម្ពុជាត្រូវគេរកឃើញថាជាប្រទេសដែលកំពុងត្រូវបែងចែកឲ្យលក់ចេញយ៉ាងឆាប់រហ័សនៅក្នុងរយៈពេល15ឆ្នាំកន្លងមកនេះដីរបស់ប្រទេសកម្ពុជាចំនួន 45% បានត្រូវទិញដោយអ្នកវិនិយោគជនវិនិយោគឯកជនក្រុមអ្នកឃ្លាំមើលការវិវត្តស្ថានភាពសង្គមគិតថាដរាបណារដ្ឋាភិបាលពុំបានពង្រឹងការអនុវត្តច្បាប់ប្រឆាំងអំពើពុករលួយប្រកបដោយប្រសិទ្ធភាពនោះទេគឺមានន័យថាការគ្រប់គ្រងចំណូលដែលមកពីវិស័យធនធានធម្មជាតិអាគារឬក៏ទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋនឹងបានទៅលើតែមនុស្សក៏ទុច្ចរិតមួយក្រុមតែប៉ុណ្ណោះក៏ប៉ុន្តែកាលពីខែឧសភាឆ្នាំ2010លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រតិកម្មជាសាធារណៈមួយចំពោះអង្គការឃ្លាំមើលបរិស្ថានអន្តរជាតិពិភពលោកគឺ Global Witness នេះដែលជាមូលដ្ឋាននៅប្រទេសឡុងដុងនោះថាជាការអត្ថបាយមិនពិតទៅវិញថ្លែងក្នុងសន្និសីទអន្តរជាតិស្ដីពីការធ្វើអាជីវកម្មរ៉ែលោកហ៊ុនសែនបានប្រតិកម្មទៅនឹង Global Witness ដោយចោទរដ្ឋាភិបាលខ្មែរថាប្រព្រឹត្តអំពើពុករលួយតាក់ទងនឹងការប្រើប្រាស់រដ្ឋថវិកាជាតិដែលការរិចរករ៉ែនៅក្នុងប្រទេសកម្ពុជានោះពុំមានតម្លាភាពលោកហ៊ុនសែនបានចាត់ទុកថារបាយការណ៍របស់អង្គការឃ្លាំមើលបរិស្ថាននេះថាជាចោទទៅវិញកាលពីថ្ងៃ10ខែមិថុនាអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានចេញផ្សាយរបាយការណ៍មួយរបស់អង្គការតម្លាភាពអន្តរជាតិឈ្មោះថា Transparency International ដែលថាអំពើពុករលួយគឺជាមូលហេតុមួយក្នុងចំណោមហេតុផលផ្សេងទៀតដែលជាមុខសញ្ញានៃការរំលោភសិទ្ធិមនុស្សអង្គការតម្លាភាពអន្តរជាតិនេះរកឃើញថាប្រទេសកម្ពុជាស្ថិតនៅលេខរៀងទី164ក្នុងចំណោមប្រទេសដែលមានចំនួនតែ188លើពិភពលោកដែលមានដែលបានប្រព្រឹត្តអំពើពុករលួយកាលពីឆ្នាំ2007អង្គការឃ្លាំមើលបរិស្ថានពិភពលោក Global Witness បានចេញរបាយការណ៍មួយដែលដាក់ចំណងជើងថាខ្មែរស្រឡាយអ្នកលក់ជាតិដែលភ្ជាប់រូបភាពមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជាសំខាន់ៗជាច្រើនរូបរបាយការណ៍នោះធ្វើឲ្យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបង្ហាញប្រតិកម្មយ៉ាងខ្លាំងមួយឆ្នាំបន្ទាប់មកពលគឺកាលពីឆ្នាំ2008អង្គការនេះបានចេញរបាយការណ៍របស់ខ្លួនមួយថ្មីទៀតដោយដាក់ចំណងជើងថ្មីថាប្រទេសកម្ពុជាសម្រាប់លក់របាយការណ៍នេះបានរកឃើញថាបើទោះជាកម្ពុជាមានកំណើនសេដ្ឋកិច្ចយ៉ាងលឿននៅប៉ុន្មានឆ្នាំកន្លងមកយ៉ាងណាក៏ដោយក៏ប្រជាជនភាគច្រើនរស់នៅក្នុងភាពក្រីក្រហើយខ្វះធនធានសម្រាប់មូលដ្ឋានព័ត៌មានទីមួយនៅពេលនេះសូមចប់តែប៉ុណ្ណេះបាទបាទរឿងរ៉ាវអំពីជនភៀសខ្លួនខ្មែរជាច្រើនត្រូវបានចងក្រងជាឯកសាររួមមានថតជាខ្សែភាពយន្តនិងសរសេរជាសៀវភៅខ្សែភាពយន្តនិងសៀវភៅទាំងនេះរៀបរាប់ពីរឿងគួរឲ្យអាឡោះអាល័យនិងរឿងបែបរន្ធត់សម្រាប់ឆ្នាំ2012នេះមានរឿងខ្មែរជាច្រើនដែលបាននិទានតាមរយៈខ្សែភាពយន្តនិងសៀវភៅសម្រាប់ខាងភាពយន្តគឺមានរឿងខ្សែភាពយន្តឯកសារដែលគួរឲ្យអាឡោះអាល័យ Golden Slumbers និងរឿងបែបរន្ធត់ Two Shadows
ឬប្រែជាភាសាខ្មែរថាស្រមោល2នៅក្នុងចំណុចសំខាន់នៃរឿងទាំងពីរនេះនិងរឿងដទៃទៀតគឺនៅមានស្នាម